នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីទូស្រីលក្ខសារភាពចំណងស្នេហា10ឆ្នាំជាមួយស្វាមីដើរដល់ផ្លូវបែកប៉ុន្តែនាងចង់ផ្សះផ្សាតារាចម្រៀងយេយេដែលចូលចិត្តច្រៀងសម្ដែងបង្ហូរទឹកនេត្រានៅលើឆាកតន្ត្រីអ្នកនាងទូស្រីលក្ខបានទទួលស្គាល់ថាពេលនេះចំណងស្នេហា10ឆ្នាំរបស់នាងគឺពិតជាប្រឈមឈានទៅដល់ផ្លូវតល់ច្រកដែលអាចនឹងចែកផ្លូវគ្នាដល់រៀងរៀងខ្លួនមែនប៉ុន្តែនាងថានឹងព្យាយាមផ្សះផ្សាស្នេហ៍ឡើងវិញព្រោះដំណាក់កាលនេះនាងមិនទាន់លែងលះប្តី 100% ទេគឺនៅ50ទល់50នៅឡើយហេតុនេះហើយបើសិនជាមានឱកាសនាងចង់ឲ្យស្វាមីវិលមករកការជួបជុំគ្នាដូចដើមវិញតារាកូនមួយទូចស្រីលក្ខបានឲ្យដឹងថាខ្ញុំពិតជាមានបញ្ហាខ្លះក្នុងគ្រួសារមែនហើយពេលនេះពួកយើងមិនរស់នៅជាមួយគ្នាទេប៉ុន្តែខ្ញុំនឹងគាត់មិនទាន់លែងលះគ្នាដាច់ស្រឡះ 100% ទេគឺអាចនិយាយបានថាបែកគ្នានឹង 50% ហើយអំឡុងពេលនឹងខ្ញុំចង់ឲ្យអ្វីៗមកដូចដើមព្រោះខ្ញុំមិនចង់ឲ្យកូនប្រុសរបស់ខ្ញុំរស់នៅកំព្រាឪពុកទេខ្ញុំនឹងព្យាយាមដើម្បីឲ្យពួកយើងបានមករស់នៅជុំគ្នាវិញតាមព័ត៌មានថាចំណងស្នេហាទូស្រីលក្ខនិងស្វាមីសិង្ជៀនណុកវេសបានជួបភាពរកម្មរកួសក្រោយពីប្តីនាងបែកឆ្វេងទៅមានស្រីថ្មីទើបនៅតាមបណ្ដាកម្មវិធីអ្នកសិល្បៈទាំងឡាយពួកគេលេងបណ្ដើគ្នាទាល់តែសោះហើយគេឃើញស្រីលក្ខដើរម្នាក់ឯងយ៉ាងស្រងូតស្រងាត់នឹងពេលខ្លះនាងងាកទៅបណ្ដើលោកយូឌីស្កូទៅវិញម្ចាស់បតមេម៉ាយមានអីមិនល្អអ្នកនាងទូស្រីលក្ខបន្ថែមថាគ្មានអ្នកទី3ចូលមកជ្រៀតជ្រែកទេនិយាយទៅពួកយើងរវល់រៀងរៀងខ្លួនតែមិនសូវមានពេលជួបជុំគ្នាទេហើយក៏មានបញ្ហានេះឡើងតែម្ដងខ្ញុំនៅតែជឿថាយើងអាចត្រូវរើគ្នាវិញបើទោះជាពេលនេះយើងមានបញ្ហាជាមួយគ្នាហើយរស់នៅបែកគ្នាក្ដីទូស្រីលក្ខបានភ្ជាប់ពាក្យកាលពីឆ្នាំ2009និងបានរៀបការកាលពីឆ្នាំ2010នៅសន្តាគារ Sofia Tile ភ្នំពេញជាមួយបុរសសញ្ជាតិនៅវេហើយចំណងស្នេហ៍10ឆ្នាំនេះអ្នកទាំងពីរទទួលបានចំណងដៃកូនប្រុសម្នាក់អាយុជាង5ឆ្នាំក្រោយជួបរឿងស្មុគស្មាញនេះស្រីលក្ខបានបដូរម៉ូដសក់ខ្លីដោយប្រុសហើយគេឃើញនាងផលិតបទចម្រៀងជាច្រើនដែលតាក់ទងជាមួយនឹងជីវិតស្នេហាផ្ទាល់ខ្លួនដូចជាបទទឹកភ្នែកភរិយាសុភមង្គលមិនមែនស្ថិតនៅលើលុយនិងតើម្ដាយឯណាដាច់ចិត្តចោលកូនជាដើមទូស្រីលក្ខអះអាងទៀតថានាងកាត់មួសក់ខ្លីនឹងគឺពិតជាត្រូវនឹងសាច់រឿងផ្ទាល់ខ្លួនរបស់ខ្ញុំមែនខ្ញុំចង់កាត់ចិត្តពីគាត់បើសិនជាពួកយើងមិនអាចផ្សះផ្សាគ្នាបានទេប៉ុន្តែជាជំហានដំបូងខ្ញុំចង់ឲ្យគាត់វិលមករកប្រពន្ធកូនសិនហើយបើមិនអាចគឺមានតែកាត់ចិត្តដោយខ្ញុំកាត់សក់អញ្ចឹង